ត្រាក់ទ័រ New Holland សាខាខេត្តបាត់ដំបងសូមស្វាគមន៍ជម្រាបសួរបងប្អូនកសិករយើងទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញស្តុកនៃគ្រឿងបន្លាស់ត្រាក់ទ័រ New Holland សាខាខេត្តបាត់ដំបងបងត្រាក់ទ័រ New Holland សាខាខេត្តបាត់ដំបងសូមស្វាគមន៍ជម្រាបសួរលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នានាងខ្ញុំសេរីថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញអំពីគ្រឿងបន្លាស់នៃត្រាក់ទ័រ New Holland ខេត្តបាត់ដំបងកន្លងមកមានអតិថិជនជាច្រើនតែងតែមានកង្វល់ក្នុងចិត្តថាតើត្រាក់ទ័រ New Holland នឹងមានគ្រឿងបន្លាស់គ្រប់គ្រាន់ដែរឬទេហើយបើសិនជាត្រាក់ទ័រជួបបញ្ហាអ្វីមួយតើនឹងមានអ្នកជំនាញឬក៏ជាងជួយចុះជួយត្រួតពិនិត្យដែរឬទេថ្ងៃនេះនាងខ្ញុំនឹងមកស្រាវចម្ងល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជ្រះស្រឡះក្នុងចិត្តតែម្ដងនេះចានៅខាងក្រោយនាងខ្ញុំនេះក៏សុទ្ធតែជាគ្រឿងបន្លាស់នៃត្រាក់ទ័រ New Holland សាខាខេត្តបាត់ដំបងបើសិនជាបងប្អូនបើបងប្អូនមានបញ្ហាអ្វីមួយខាងយើងនឹងមានសេវាកម្មជាងជួយចុះត្រួតពិនិត្យដោយឥតគិតខ្ញុំនឹងមានសេវាកម្មជាងជួយចុះត្រួតពិនិត្យដោយឥតគិតថ្លៃសម្រាប់ចម្ងល់ឬបងប្អូនចង់សាកសួរព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទ010 83ការ៉េ4ឬបងប្អូនអាចទំនាក់ទំនងមកកាន់ page ផ្ទាល់ខាងយើងខ្ញុំក៏បានសូមអរគុណ។